สวัสดีครับทุกคนสบายดีทุกคนไหมครับสำหรับวันนี้นะครับครับผมจะพาทุกคนมารู้จักที่มาของคำศัพท์ก็ในภาษาไทยกันนะครับ បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខាងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាឲ្យទៅស្គាល់អំពីប្រភពឬមួយក៏ដើមកំណើតคำศัพท์ពាក្យកនេះណាបាទនៅក្នុងភាសាថៃណាបាទអញ្ចឹងសម្រាប់មេរៀននេះគឺសំខាន់សម្រាប់បងប្អូនដែលគាត់រៀនភាសាថៃហើយនឹងគាត់អឺចង់ចេះវិជ្ជាករនៅក្នុងភាសាថៃផងដែរបាទអញ្ចឹងយើងដើម្បីកុំឲ្យខាតពេលវេលាយូរបាទចូលរួមអឺទៅមើលទាំងអស់គ្នាបាទអញ្ចឹងបាទអញ្ចឹងគេបានបញ្ជាក់ប្រាប់ថាពាក្យកនេះណាបាទมาจากกอไก่ណាបាទកมาจากមានន័យមកពីพยัญชนะกอไก่ណាបាទមកពីព្យញ្ជនៈកไก่บวกสระอะบวกไมโทเท่ากับមានន័យស្មើកไก่នេះណាបាទអញ្ចឹងកហ្នឹងគឺមកពីព្យញ្ជនៈកไก่បូកស្រៈអបូកไมโทណាបាទនេះไมโทបាទស្មើកណាបាទហើយគេបានបញ្ជាក់ប្រាប់ថាស្រៈអណាបាទស្រៈអហ្នឹងបាទស្រៈអហ្នឹងនៅពេលដែលផ្សំជាមួយនឹងកកៃណាបាទផ្សំមានន័យថាអឺប្រើជាមួយនឹងព្យញ្ជនៈកកៃហ្នឹងហើយនឹងម៉ៃថូណាបាទម៉ៃថូអញ្ចឹងគេឲ្យអឺផ្សំជាមួយម៉ៃថូហើយអត់មានតួសកត់នេះម៉ៃមីតួសកត់ណាបាទម៉ៃមីតួសកត់ហ្នឹងគឺអត់មានតួប្រកបនៅខាងចុងណាបាទនៅពេលដែលកកៃហ្នឹងបូកជាមួយស្រៈអហើយនឹងប្រើជាមួយម៉ៃតេខូនេះម៉ៃថូនេះហើយអត់មានតួប្រកបនៅខាងចុងណាម៉ៃមីតួសកត់ហ្នឹងគឺមានន័យថាច្បាប់វិជ្ជាករនៅក្នុងភាសាថៃគឺគេឲ្យនេះឲ្យលុតរូបทั้งหมดមានន័យថាកាត់រូបចោលទាំងអស់ណាបាទកាត់រូបចោលមានកាត់រូបម៉ៃថូនេះហើយនឹងស្រៈអនេះចេញទាំងអស់ណាបាទអញ្ចឹងคล้ายទៅជាកាត់រូបចេញទាំងអស់ហើយគេឲ្យប្រើនេះแล้วใช้ไม้ตะคูแทนเป็นก้อนណាមានន័យថាគេឲ្យប្រើไม้ไทคูនេះបាទไม้ไทคูហ្នឹងចំនួនវិញណាអញ្ចឹងคล้ายទៅជាកនេះណាបាទអញ្ចឹងនេះគឺជាដើមកំណើតរបស់ពាក្យពាក្យកនៅក្នុងភាសាថៃណាអញ្ចឹងសូមបញ្ជាក់បងប្អូនម្ដងទៀតណាបាទកកៃបាទបូកស្រៈអបូកម៉ៃថូណាបាទអញ្ចឹងនៅពេលដែលអឺកកៃហ្នឹងបូកជាមួយនឹងម៉ៃថូនេះបាទហើយអត់មានតួសកត់គឺគេឲ្យកាត់រូបបាទកាត់រូបស្រៈអហ្នឹងហើយម៉ៃថូហ្នឹងចេញណាបាទអញ្ចឹងប្រើជំនួសដោយម៉ៃតេខូជំនួសវិញណាបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ណាបាទអញ្ចឹងសម្រាប់ពាក្យកនេះគឺវាមានអត្ថន័យដូចខ្មែរយើងដែរណាបាទអញ្ចឹងយើងអឺទៅមើលតួយ៉ាងប្រយោគណាបាទមើលឧទាហរណ៍បាទឧទាហរណ៍ថាทำดีก็ได้ดีทำชั่วก็ได้ชั่วណាបាទអញ្ចឹងអត្ថន័យដូចខ្មែរយើងដែរណាបាទធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ណាបាទហ្នឹងហើយប្រែកដូចគ្នាណាបាទក៏បានល្អក៏បានអាក្រក់អញ្ចឹងទៅណាបាទទី2คนกินเนื้อก็มีคนไม่กินเนื้อก็มีណាបាទហ្នឹងគឺប្រយោគទី2បាទសម្រាប់ការបកគឺអត្ថន័យស្តៀងដូចខ្មែរយើងបេះបិទតែម្ដងបាទអឺអ្នកហូបសាច់គោក៏មានអ្នកដែលមិនហូបសាច់គោក៏មានឬមួយក៏អ្នកដែលហូបសាច់ក៏មានអ្នកដែលមិនហូបសាច់ក៏មានដែរណាបាទបាទប្រយោគទី3បាទใครกล้าก็เข้ามาណាបាទใครกล้าก็เข้ามาใครនេះគឺប្រែថានរណាក្លាក្លាប្រែតាហ៊ានណាបាទក៏เข้ามาមានក៏ចូលមកណាបាទ OK បងប្អូនទាំងអស់គ្នាបាទអញ្ចឹងសម្រាប់អឺមេរៀនថ្ងៃនេះខាងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ចែកម្លែកដល់បងប្អូនទាំងអស់គ្នាបាទហើយសម្រាប់មេរៀននេះបងប្អូនគិតថាមានអត្ថប្រយោជន៍សម្រាប់បងប្អូនបាទសូមកុំភ្លេចចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗផងដែរបាទអរគុណច្រើន bye bye.